សូវអបអរសាទរដែលអ្នកបានឡើងតំណែងក្នុងថ្ងៃនេះក្រុមហ៊ុនណាតូមីគឺជាក្រុមហ៊ុនដែលបានចាប់ផ្ដើមជាមួយនឹងការប្រកាសក្នុងការសរសេរប្រវត្តិសាស្ត្រថ្មីក្នុងទីផ្សារបណ្ដាញយើងបានបង្កើតប្រវត្តិសាស្ត្រថ្មីរហូតមកដល់ពេលនេះយើងបានចុះទៅនឹងបានបង្កើតសាខាក្នុងប្រទេសចំនួន23រួចហើយការលក់ចាញ់កាលពីឆ្នាំមុនបានលើសពី2.2000រៀលវ៉ុន កាលពី2ឆ្នាំមុនការលក់ចេញមានលើសពី1000វ៉ុនហើយយើងកំពុងធ្វើការអបអរមិនតាន់បានប្រមាណផងឥឡូវស្រាប់តែកើនដល់2.200លានវ៉ុនយើងកំពុងមានការរីកចម្រើនយ៉ាងឆាប់រហ័សកើតចាប់ពីឆ្នាំមុនដល់ឥឡូវយើងជួបវិបត្តិកូវីដ -19 អស់រយៈពេល2ឆ្នាំនៅពេលនោះយើងបានអនុវត្តពីស្លោក1គឺភួងស៊ីងយ៉ងឌីងពាក្យនេះមានន័យថាខចូលបកកាន់តែខ្លាំងខ្លាំងហោះកាន់តែខ្ពស់ ទោះជົບទុងលំបាក់យ៉ាងណាក៏ដោយក៏នៅបន្តទៅមុខដែរទោះបីជាមានខ្ចូលបោកខ្លាំងយ៉ាងណាក៏ត្រូវតែទៅដែរហើយយើងក៏បានយកស្នាភៀបលំបាក់ទាំងអស់ពិតប្រាកដមែនគឺយើងបានហោះហើរកាន់តែខ្ពស់នេះគឺកំពុងបជាថាអាតូមីកំពុងសរសេរប្រវត្តិសាស្ត្រថ្មីអាតូមីគឺជាក្រុមហ៊ុនថ្មីរួចទៅហើយតែយើងមិនបានបញ្ឈប់ត្រឹមនោះទេគឺយើងគិតខំអភិវឌ្ឍខ្លួនឲ្យថ្មីបានថែមទៀត ដូចនេះហើយអាតូមីមិនស្លមមិញនិងអាតូមីថ្ងៃនេះត្រូវតែខុសគ្នាអាតូមីថ្ងៃនេះនិងអាតូមីថ្ងៃស្អែកត្រូវតែមានភាពខុសគ្នាដែរព្រៀបដូចជាអាតូមីមានភាពខុសគ្នាពីក្រុមហ៊ុនទីផ្សារបណ្ដាញដីតីដែរដូចនេះហើយបានជាយើងប្រកាសពាក្យស្លោកថ្មីគឺ Ilsin O Ilsin We want my role ថ្ងៃឥឡូវនេះខ្ញុំមានចំណុចធំនៅនឹងដៃ ហើយបានប្រែខ្លួនទៅជាអ្នកសរសេរអត្ថបទចុងនៅពេលបុគ្គលិករបស់យើងសូមឲ្យខ្ញុំធ្វើការសម្ដែងសរសេរអត្ថបទជក់ធំខ្ញុំបាននិយាយថាខ្ញុំមិនអាចធ្វើបានទេប្រសិនបើចង់ធ្វើអ្វីមួយឲ្យស្ទាត់ជំនាញវាត្រូវចំណាយពេលប្រហែល10ឆ្នាំដើម្បីប្រសាឡើងខ្ញុំធ្លាប់សរសេរអត្ថបទជក់តែប្រហែលដងទេកាលខ្ញុំនៅរៀនបឋមសិក្សាតើក្រោយមកទៀតខ្ញុំមិនដែលហាត់សរសេរទៀតនោះទេប៉ុន្តែបុគ្គលិករបស់យើងនិយាយថាលោកត្រូវការធ្វើការនេះលោកអក្យនិយុអាចធ្វើបានដូច្នោះហើយខ្ញុំសរសេរអត្ថបទរហូតដល់ពេលយប់ជ្រៅ អ្វីដ uh, ែលសំខាន់ជក់ធំនេះគឺធ្ងន់ណាស់វាក៏បានធ្វើឲ្យខ្ញុំកើតពងបែកដៃខ្ញុំខិតខំប្រឹងប្រែងសសេរជាខ្លាំងរូបបីជារូបភាពងងឹតបន្តិចក៏ពិតមែនແຕ່អសនៈតែខ្ញុំសសេរនោះគឺស្អាតគួសសមលើសការរំពឹងទូអសនៈនេះយើងហៅថាអ៊ីលស៊ីនអូអ៊ីលស៊ីនហៅក៏បានផ្នែកជូនសមាជិកទូតទាំងសកលលោកតែម្ដងជាការពិតណាស់ប្រសិនជាអ្នកសសេរអសនៈផ្ចង់នៅប្រទេសចិនឃើញគេអាចនឹងស ائل ក៏ថាបាន តាមនេះជាលទ្ធផលនៃការខិតខំប្រឹងប្រែងសសេះរបស់ខ្ញុំរយៈពេល1ខែតម្រុំសសេះបានយើងអាចផ្លាស់ប្ដូរអ្វីមួយបានដោយខំប្រឹងប្រែងទាំងយប់ទាំងថ្ងៃប្រសិនជាយើងមានការតាំងចិត្តចង់ផ្លាស់ប្ដូរនោះយើងនឹងអាចផ្លាស់ប្ដូរវាបានដូចនេះតទៅអាតូមីមាននឹងបន្តផ្លាស់ប្ដូរទៅជាក្រុមហ៊ុនថ្មីរហូតរហូតដល់ពេលនេះអាតូមីបានប្រកាន់ភ្ជាប់ជាមួយនឹងគោលការណ៍គុណភាពល្អផ្ដាច់តម្លៃល្អផ្ដាច់ លុកនេះយើងបានឈ្នះរង្វាន់ដ៏អស្ចារ្យមួយនោះគឺពៀងរង្វាន់ស្ដាច់សេចុងភិកចរានគេនិយាយថាការទទួលបានពៀងរង្វាន់ចាំងយងសីលគឺជាការអស្ចារ្យណាស់ទៅហើយតែនេះយើងទទួលបានពៀងរង្វាន់ស្ដាច់សេចុងដែលជាពៀងរង្វាន់ខ្ពស់ជាងពៀងរង្វាន់ចាំងយងសីលទៅទៀតក្នុងមួយឆ្នាំផលិតផលយ៉ាងតិចចំនួន13000មុខធ្វើការចូលបញ្ជី sum ការទទួលស្គាល់លើបច្ចេកវិទ្យាតាមពិតទៅការដែលយើងអាចចូលបញ្ជីបាននោះគឺគ្រប់គ្រាន់ហើយតែក្នុងចំនួនផលិតផលទាំង13000មុខដែលបានចូលបញ្ជីនោះ គឺមានតែឈុតអាប់សូលូតយឹងទេដែលទទួលបានពៀងរង្វាន់កាលនេះកម្ពុជាទទួលបានគ្រឿងសម្អាងកូរ៉េទទួលបានការចាប់អារម្មណ៍ខ្លាំងនៅលើទីផ្សារអន្តរជាតិមានក្រុមហ៊ុនធំធំនៅកូរ៉េជាច្រើនមិនតែសម្បីតក្រុមហ៊ុនធំធំទាំងនោះក៏ពុំតបានទទួលពៀងរង្វាន់លើបច្ចេកវិទ្យាស្តង់ដាដូចយឹងដែរគឺមានន័យថាអូតូមីជាអ្នកដំឡើងនៅក្នុងឧស្សាហកម្មគ្រឿងសម្អាងដែលទទួលបានពៀងរង្វាន់នេះ មិនតែប៉ុនោះផលតផលយើងមានតម្លាយទៀតជាងគេស្ងតែពកកណ្ដាលឯណោះដូចនេះហើយសង្ឃឹមថាសមាជិកទាំងអស់គ្នាពឹងផ្អែកលើកលការតម្លាយល្អផ្ដាច់នេះហើយសូមកំណត់តាមមួយកន្លែងដែលត្រូវបោះចំហានទៅក្នុងទីផ្សារពិភពលោកអ្នកទាំងអស់គ្នាដំណាក់កាលរបស់យើងក្នុងការប្រមូលផ្ដុំរបស់យើងគឺគ្មានកំណត់នោះទេដំណាក់កាលគ្មានដាច់កំណត់នេះ វិព្រាបដូចជា suban 1នៅក្នុងវិស័យទីផ្សារបណ្ដាញរបស់យើងវាពិតជាអស្ចារ្យណាស់ដែលយើងមានប្រព័ន្ធកាត់កម្រៃជើងសារដ៏ត្រឹមត្រូវហើយបានចែកកម្រៃជើងសារយ៉ាងស្មើភាពគ្នាទោះបីជានៅក្រមខ្សែអ្នកមានសមាជិក100នាក់1000នាក់10000នាក់ក៏ដោយតែសម្រាប់ក្រុមហ៊ុនទីផ្សារបណ្ដាញណីមួយៗគឺគេកាត់យកសមាជិកក្រមខ្សែត្រឹមតែសមាជិកទី5ឬទី7តែប៉ុណ្ណោះដើម្បីទទួលបានកម្រៃជើងសារយ៉ាងច្បាស់នោះគឺគេកាត់យកសមាជិកក្រមខ្សែត្រឹមសមាជិកទី12តែប៉ុណ្ណោះ ដូចនេះហើយប្រសិនជានៅខាងក្រោមខ្សែយឹងគ្មានអ្នកដឹកនាំល្អទេនោះយើងមិនអាចជោគជ័យបាននោះទេនេះជាប្រព័ន្ធកាត់កម្រៃជើងសាររបស់ក្រុមហ៊ុនទីផ្សារបណ្ដាញទូទៅគឺថាកម្រៃជើងសាររបស់ខ្សែខាងក្រោមមិនថា10ឬ20%ក៏គ្មានពីពព័ន្ធនឹងកម្រៃជើងសារផ្ទាល់ខ្លួនរបស់ខ្ញុំដែរម្តែក៏ក្រុមហ៊ុនណាតូមីវិញយើងបានបង្កើតប្រព័ន្ធកាត់កម្រៃជើងសារមួយដល់ស្មារភាពគ្នី មិនថាអ្នកនៅក្រោមខ្ញុំ1000អ្នកឬ10000អ្នកនោះគឺជាចក្ខុវិស័យដ៏អស្ចារ្យទោះបីជាអ្នកទាំងអស់គ្នាអសមត្ថភាពបន្តិចក៏ដោយប្រសិនមកអ្នកនៅតែបន្តដំណើរទៅមុខនោះអ្នកដឹកនាំអស្ចារ្យនឹងមាននៅក្នុងខ្សែរបស់អ្នកជាក់ជាមិនខានគឺអ្នកនឹងរកបានមនុស្សដែលអាចធ្វើការជាមួយអ្នកបានហើយអ្នកនឹងមានក្តីសង្ឃឹមវាមិនមែនជាក្តីសង្ឃឹមដែលគ្មានលក្ខខណ្ឌនោះទេហើយវាក៏មិនមែនជាក្តីសុបិនដែលគ្មានលក្ខខណ្ឌនោះដែរគឺយើងមានប្រព័ន្ធជោគជ័យដែលជាអំណាចអំណាងអំពីការទាំងនោះ នេះគឺជាដំណាក់កាលដែលគ្មានដែនកំណត់របស់យើងទោះបីជាអ្នកមិនមានទេបកុសលក៏ដោយឬក៏មានសមត្ថភាពតិចយ៉ាងណាក៏ដោយអ្នកក៏អាចទទួលជោគជ័យបានដែរអ្នកទាំងអស់គ្នាប្រកាសទីបានលឺខ្លះហើយពាក់ព័ន្ធនឹង Semi Sale ដែលបង្កើតពន្ធុបាន150ម៉ឺន PV អ្នកអាចទទួលបានប្រាក់បន្ថែមតិចឬច្រើនជាង20%លើកម្រៃជាងសាដែលត្រូវទទួលបាន40ម៉ឺនវ៉ុន នេះគឺយើងបានបង្កើតប្រព័ន្ធគំរៃជើងសារមួយទៀតដែលយើងអាចកាត់គំរៃជើងសារបានពី80ម៉ឺនទៅ1លានវ៉ុនតែយើងមិនទាន់អាចអនុវត្ត promotion នោះបានភ្លាមៗនោះទេដោយសារផ្លូវច្បាប់គេតម្រូវឲ្យយើងប្រកាសមុនរយៈពេល3ខែដូចនេះហើយយើងនឹងអនុវត្តនៅពេលគណនាលខទី4ឥឡូវសមាជិកដែលមានការលំបាក់ក្នុងការក្លាយជា sell master ដែលត្រូវចំណាយ1ឆ្នាំទៅ2ឆ្នាំអាចចង់បោះបង់ចោលពេលគណនាលទីនោះ គឺពួកគេនឹងមានភាពងាយស្រួលជាងមុនដោយគាត់អាចរកកម្រៃចិញ្ចាបាន1លានវ៉ុនដោយគ្រាន់តែបំពេញតាមលក្ខខណ្ឌ promotion ហើយប្រសិនបើសមាជិកខំប្រឹងតាមបន្តិចទៀតនោះនឹងក្លាយជា sell master បន្តមកទៀតនៅពេលខ្លះជា auto sell master នោះនឹងអាចរកចំណូលបាន2លានវ៉ុនផងដែរបុគ្គលិកក្រុមហ៊ុនបានខិតខំប្រឹងប្រែងបង្កើត promotion នោះឡើងដោយយោងទៅតាមសំណើរបស់សមាជិកនិងដើម្បីជួយសម្រួលដល់ការងារអាជីវកម្មរបស់សមាជិកដែលគាត់មានការលំបាកក្នុងការក្លាយជា sell master សមាជិកភ្ជាច្រើនហៅប្រម៉ូសិននេះថាពាកកដាល់សេលដោយសារប្រម៉ូសិននេះហើយទើបយើងអាចជួយដល់សមាជិកដែលចង់ក្លាយជាសេល마스터ឲគាត់មានភាពងាយស្រួលក្នុងការក្លាយជាសេល마스터បន្តមកទៀតគាត់នឹងកាន់តែមានភាពងាយស្រួលក្នុងការដំឡើងតំណែងជា Diamond ផងដែរដូចនេះខ្ញុំយល់ឃើញថាសមាជិកដែលពិបាកក្នុងការរក្សាតំណែងក៏កាន់តែមានភាពងាយស្រួលក្នុងការរក្សាតំណែងដែរដូច្នេះហើយសប្តាហ៍ថ្ងៃនេះអ្នកដែលកំពុងធ្វើអាជីវកម្មនៅផ្ទះ ឬអ្នកដែលធ្វើអាជីវកម្មច្រើនប្រភេទនោះពួកគាត់អាចនឹងមានការចាប់អារម្មណ៍ជាមួយក្នុងក្រុមហ៊ុនយើងហើយអាចចូលធ្វើអាជីវកម្មរបស់យើងតែម្ដងមិនត្រឹមតែប៉ុណ្ណោះទេអាតូមីយើងគឺមានប្រព័ន្ធកម្ពុជាជើងសាដ៏ល្អមួយសម្រាប់សមាជិកដែលគាត់ធ្វើតអាជីវកម្មអាតូមីរឿងគឺវាបែបនេះសម្រាប់អ្នកដែលស្គាល់ពីក្រុមហ៊ុនទីផ្សារបណ្ដាញដោយខ្ញុំគឺខ្ញុំនឹងធ្វើបែបនេះ ខ្ញុំនឹងបង្កើត cell master ក្រោមខ្សែខ្ញុំសងខាឲ្យបាន3ទៅ4អ្នកហើយខ្ញុំនឹងដាក់ផែនការដំឡើងតំណែងជា diamond master បន្ទាប់មកគឺខំប្រឹងទាំងយប់ទាំងថ្ងៃក្នុង24ម៉ោងដើម្បីធ្វើឲ្យដៃគូខ្ញុំអាចរក្សាតំណែង cell master ហើយខ្ញុំនឹងឲ្យពួកគាត់សរសេរឈ្មោះអ្នកដែលពួកគាត់ស្គាល់បន្ទាប់មកទៅជួបពួកគាត់ជាមួយដៃគូដែលជា cell master របស់ខ្ញុំ អ្នកទាំងអស់គ្នាប្រកាសជាដឹងឲ្យថាកាលពីដើមឡើយខ្ញុំក៏ធ្លាប់ជា sponsor ធំដែរកាលនោះគឺខ្ញុំបានធ្វើបែបនេះតាំងពីដំបូងពេលនោះគឺខ្ញុំស្គងតាគ្មានពេលគេនៅប្រទេសទេខ្ញុំបានដាបស្អបស្ស្រាយនិងណែនាំគេអត់ជົບឈរដូចនេះឲ្យបានជាមានអ្នកខ្លាយជា sale និង diamond master ចាប់តាំងពីចាប់ដើមដំបូងដោយដាក់ខ្ញុំបានធ្វើនោះឯងខ្ញុំចង់ប្រាប់ថាប្រសិនជាអ្នកឲ្យខ្ញុំធ្វើទីផ្សារបណ្ដាញគឺខ្ញុំនឹងធ្វើបែបនេះឯង តែប្រសិនបើអ្នកពុំធានាមានប័ណ្ណវិសោធន៍ក្នុងទីផ្សារបណ្ដាញទេសូមកុំធ្វើដូចខ្ញុំអីគឺធ្វើពង្រឹងគ្រឹះខ្លួនឯងឲ្យរឹងមាំជាមុនសិនតើលោកអ្នកត្រូវចេះបញ្យលអំពីប្រព័ន្ធកម្ពុជាដែរឬទេប្រកបណាស់គឺលោកអ្នកត្រូវតែចេះនឹងអាចបញ្យលគេបានទោះតែបែបនេះលើកអ្នកអាចជួយដល់ដៃគូរបស់អ្នកបានលោកអ្នកក៏ត្រូវចេះបញ្យលអំពីផលិតផលផងដែរដូចនេះហើយប្រសិនបើលោកអ្នកមានចំណាប់អារម្មណ៍ជាមួយការណែនាំផលិតផលលោកអ្នកត្រូវបញ្យលអំពីផលិតផលហើយប្រសិនបើលោកអ្នកមានចំណាប់អារម្មណ៍ជាមួយការណែនាំកម្ពុ សម្រាប់អ្នកដែលមានចំណាប់អារម្មណ៍ជាមួយការណែនាំអំពីការធ្វើចំនួនលោកអ្នកត្រូវចេះពន្យល់អំពីការធ្វើចំនួនអ្វីដែលសំខាន់នោះលោកអ្នកត្រូវចេះពន្យល់អំពីចាក់មុខវិស័យរបស់អាជីវកម្មនៃក្រុមហ៊ុនយើងបើមានសមត្ថភាពទាំងនេះហើយដាច់ចិត្តតាកាយវិការចាប់ផ្ដើមពីឥឡូវនេះនៅពេលនោះអ្នកនឹងអាចខ្លាជា Diamond Master យ៉ាងឆាប់រហ័សដែលអាចបង្កើត Daiku Cell Master ក្រុមខ្សែមកខាង3ទៅ4អ្នកពីព្រោះបើអ្នកមានតែពីអ្នកគឺមិនអាចធ្វើទៅរួចនោះទេ ដូចនេះហើយគឺតម្រូវឲ្យមានសេលマスターមកខាង3ទៅ4អ្នកទើបអាចទៅរួចនេះហើយជាប្រព័ន្ធកម្រៃជាងសាដល់ល្អមួយសម្រាប់សមាជិកដែលគាត់ផ្ដោតទៅលើអាជីវកម្មអាតូមីតែមួយមុខឧទាហរណ៍ថាអ្នកទាំងអស់គ្នាគ្មានឋៈវិការហើយគ្មានក្តីសង្ឃឹមអញ្ចឹងតើអ្នកនឹងអាចធ្វើដូចមួយដូចគឺអ្នកត្រូវរត់គ្រប់ច្រកលហតទាំងអស់ដើម្បីរកចំណូលបើអ្នកមានចំណូលគ្រប់គ្រាន់ហើយអាចពេញឲ្យតែអ្នកត្រូវការបាននោះអ្នកនឹងអាចធ្វើអាជីវកម្មនេះជាមុខរបរបន្តមិនសំក៏បានដែរ ដោយសារតែក្រុមហ៊ុនយើងបានបានចែកចំណែកជើងសាតាមលទ្ធភាពនិងស្ថានភាពរបស់សមាជិកធ្វើអាជីវកម្មអ្វីដែលពិសេសនៅខាងក្នុងនោះគឺមានគុណសម្បត្តិដាច់ខាតមួយគុណសម្បត្តិដាច់ខាតនោះគឺនៅពេលដែលអ្នកទាំងអនគ្នាក្រុមតែបង្កើតអតិថិជនប្រាភរស់ទុកនោះនិងមានអតិថិជនមានចិត្តពេញជាបានរំលំតបនោះគឺដោយសារយុទ្ធសាស្ត្រគុណភាពល្អប្រដាច់និងតម្លៃល្អប្រដាច់របស់យើងនេះហើយជាអាចគំបានដល់អូត ومي ទទួលបានជោគជ័យគឺយើងមានភាពខុសគ្នាពីក្រុមហ៊ុនទីផ្សារបណ្ដាញដតៃតែក្រុមតែធ្វើឲ្យអតិថិជន ទ <mí> ិនផលិទ្ធផលម្ដងលែងចង់ទិញទៀតដូចនេះពួកគេនឹងត្រូវស្វែងរកអតិថិជនថ្មីរហូតមិនជົບឈរនោះទេតែនៅអាតូមីប្រសិនបើលោកអ្នកចង់ធ្វើជាមុខរបរបន្ទាប់បន្សំនោះលោកអ្នកអាចធ្វើបានតែបើសិនជាលោកអ្នកដាក់ចិត្តប្រដោតលើអាជីវកម្មអាតូមីហើយនោះត្រូវតែខំប្រឹងឲអស់ពីកម្លាំងកាយចិត្តមួយវិញទៀតនៅពេលខំប្រឹងរកលុយបានហើយយ៉ាងត្រូវចំណាយលុយរបស់យើងដល់ឆ្លៀសវៃដែរ month ថ្មីនេះក្រុមហ៊ុនយើងបានបរិច្ចាគទឹកប្រាក់12លានដុល្លារទៅអង្គការកូមាコン ਪ េនសិនខាងអង្គការកូមាコン ਪ េនសិនបានបញ្ជាក់ថាមានកុមារចំនួន369លាននាក់ដែលគ្មានទីពឹងហើយគ្មានអាហារបរិភោគគ្រប់គ្រាន់ហើយបច្ចុប្បន្ននេះដោយសារគ្រោះធម្មជាតិនិងជំងឺឆ្លងកូវីដ -19 បានធ្វើឲ្យកុមារជាច្រើនកំពុងជួបនឹងគ្រោះថ្នាក់ខ្លាំង គឺអ្នកនយាយបានថាប្រសិនបើគ្មានអ្នកជួយនោះទេពួកគេនឹងអាចស្លាប់ក្នុងរយៈពេល1ឬ2ថ្ងៃក្រោយក៏ថាបានឯសះតែមកឃើញថាកុមារទាំងនោះត្រូវការជំនួយបែបនេះហើយទើបយើងបរិច្ចាគទឹកប្រាក់1លានដុល្លារហើយថ្មីៗនេះមានការរំជួយដីនៅប្រទេស Haiti ការរំជួយដីនេះបានធ្វើឲ្យកុមារជាច្រើនត្រូវរងគ្រោះផងដែរកុមារជាច្រើនគ្មានទីជ្រកពេលភ្លៀងធ្លាក់ក៏គ្មានកាន់ lain ទៅដូចនេះហើយយើងបានជួយឧបត្ថម្ភដើម្បីសាងសង់ផ្ទះឲ្យកុមារទាំងនោះ ឆ្នាំនៅជាបណ្ដោះអាសនសិនហើយខ្ញុំផ្ដាល់បានកម្ពុងបរិច្ចាគដើម្បីឧបត្ថម្ភដល់កុមាចចំនួន1000អ្នកក្នុងម្នាក់ត្រូវចំណាយ50ដុល្លារ1000អ្នកត្រូវចំណាយ50000ដុល្លារក្នុង1ខែតាមពិតទៅប្រាក់ខែខ្ញុំច្រើនគួសសមដែរដូចបើទឹកជាងប្រាក់ខែ Imperial Apartment តែក៏ច្រើនគួសសមដែរអន្តរពេលនេះត្រូវចំណាយ1ខែ50000ដុល្លារដូចនេះកងខ្ញុំកំពុងចាប់ផ្ដើមស្បាយលុយដែរហើយឥឡូវដល់ថ្នាក់ចောင်းជំពះលុយធនាគារវិញហើយ យ៉ាងណាមិញខ្ញុំទទួលបានសម្បុនអគុណពីកុមារទាំង1000អ្នកនោះផងដែរខ្ញុំបានឃើញសម្បុនរបស់កុមារទាំងនោះម្ដងមួយម្ដងមួយហើយខ្ញុំគិតក្នុងចិត្តថាពិតជាអណត់ពួកគាត់ណាស់ព្រោះដោយសារគ្មានលុយ50ដុល្លារត្រូវគេងអត់បាយតែនៅពេលពួកគាត់បានចូលមកក្នុងអង្គការ Compensation ពួកគាត់បានខូបឆ្អែតគ្រប់គ្រាន់វិញមួយវិញទៀតអង្គការកុមារ Compensation ក៏បានបង្រៀនពីក្តីស្រឡាញ់នៃព្រះជាម្ចាស់ ដើម្បីឲ្យកុមារទាំងនោះបានស្គាល់ព្រះផងដែរហើយឥឡូវនេះក្រុមហ៊ុនអាតូមីផ្ទាល់ក៏បានចាប់ដើមបរិជារឧបត្ថម្ភដល់កុមារ10,000នាក់បន្ថែមទៀតផងដែរដូចនេះក្នុងមួយខែក្រុមហ៊ុនត្រូវបរិជារ50,000ដុល្លារមួយឆ្នាំ600,000ដុល្លារទៅដល់អង្គការកុមារ Compensation ហើយខ្ញុំសង្ឃឹមថាសមាជិកយើងទាំងអស់គ្នានឹងអាចចូលរួមបរិជារសម្រាប់គ្នាមួយអ្នកផ្សេងទៀតផងដែរប្រសិនជាធ្វើបែបនេះ នៅលោកអ្នកនឹងការតែមានទឹកចិត្តខំប្រឹងធ្វើអាជីវកម្មដើម្បីជួយដល់កុមារមេញហើយខំប្រឹងប្រាយបន្តបន្ថែមទៀតដើម្បីជួយដល់កុមារមេញទៀតប្រសិនបងអ្នកទាំងអស់គ្នាខំប្រឹងរកចំណូលឲ្យបានមួយខែ50ដុល្លារបន្ថែមទៀតនោះលោកអ្នកនឹងអាចជួយសង្គ្រោះជីវិតរបស់កុមារមេញរួមទាំងអាចផ្តល់ឱកាសឲ្យកុមារទាំងនោះអាចស្គាល់ដំណឹងល្អនៃព្រះជាម្ចាស់ផងដែរខ្ញុំសូមសង្ឃឹមថាសមាជិកទាំងអស់នឹងចូលខើញដោយខ្ញុំដែរយ៉ាងណា្មិញឥឡូវនេះយ៉ាងមិនមែន រោគលួយដើម្បីតែចិញ្ចឹមក្រពះខ្លួនឯងនោះទេវាប្រកាសហើយដែលយើងត្រូវរោគលួយចិញ្ចឹមក្រពះខ្លួនឯងតែសូមឲ្យសមាជិកជះប្រោសប្រាស់លួយមួយចំនួនផ្សេងទៀតសម្រាប់ផ្សព្វផ្សាយដំណឹងល្អនៃព្រះជាម្ចាស់ដើម្បីឲ្យមនុស្សដែលលំបាកឲ្យมันស្គាល់ព្រះពួកគេបានស្គាល់ដល់ព្រះជាម្ចាស់នៅយើងផងដែរខ្ញុំសង្ឃឹមថាសមាជិកយើងនឹងចង់បានក្តីសបិនមួយនេះគ្រប់ៗគ្នាផងដែរតាមពិតទៅតាមច្បាប់ធម្មជាតិមិនថាអ្នករោគលួយបានចរិតប៉ុណានោះទេ ពេលស្លាប់ទៅអ្នកมันអាចយកទៅជាមួយអ្នកបានឡើយដូចនេះមើលទៅដូចជាគ្មានអ្វីសោះមិនតែប៉ុណ្ណោះនៅពេលអ្នកคล้ายជាអ្នកមានសដុកស្ដំអ្នកអាចប្រឈមមុខនឹងការកើតជំងឺបាក់ទឹកចិត្តផងដែរដោយសារអ្នកខ្វាយខ្វល់ថានៅពេលស្លាប់ទៅអ្នកมันអាចយកវាទៅជាមួយបានការនេះនឹងអាចប៉ះពាល់ចិត្តខ្លាំងជាងអ្នកអត់មានលុយទៅទៀតដូចនេះហើយអ្នកទាំងអស់គ្នាត្រូវតែទទួលជីវិតដ៏អស្ចារ្យដូច្នេះទោះបីជាជីវិតនេះត្រូវបញ្ចប់ទៅក៏ដោយ ទោះបីជីវិតជីវសាស្រ្តសត្វថ្ងៃរបស់យើងត្រូវបន្តទៅក៏ដោយក៏យើងអាចទទួលបានជីវិតដែលព្រះជាម្ចាស់បានរៀបចំទុកឲ្យគឺជីវិតថ្មីជីវិតដែលនៅអាកាសនៅឯងហើយឥឡូវនេះរាងកាយនេះត្រូវបានរលួយជារៀងរាល់ថ្ងៃប៉ុន្តែនៅក្នុងឋានសួគ៌យើងនឹងទទួលបានរាងកាយថ្មីរាងកាយថ្មីដែលពោពេញដោយពន្លឺចែងចាំងនៅក្នុងគម្ពីរបានចែងថាបើមានរូបកាយនៅផែនដីនោះនឹងមានរូបកាយខាងវិញ្ញាណជារបស់ឋានសួគ៌ហើយខ្ញុំជាមនុស្សមនុស្ស ដរូនូវដ៏មានក្តីសង្ឃឹមនិងចង់បានរូបកាយខាងវិញ្ញាណនៅนครឋានសុខក្នុងថ្ងៃនេះអ្នកទាំងអស់គ្នាបានស្ដាប់អំពីការសរសេរនេតកថាជីវិតការសរសេរនេតកថាជីវិតគឺជារឿងមួយសំខាន់បំផុតដើម្បីទទួលបានជោគជ័យក្នុងក្រមហ៊ុនយើងប្រសិនជាចង់ទទួលបានជោគជ័យអ្នកទាំងអស់គ្នាត្រូវមានគំរោងនិងផែនការនៅក្នុងគូកបាលរបស់អ្នកទាំងអស់គ្នាជាមុនសិនប៉ុន្តែនៅពេលយើងសរសេរវាដាក់នៅក្នុងគូកបាលហើយយើងអាចសម្ដែងវាបានមែននោះ យើងប្រកាសជាអរសបាយខ្លាំងហើយសម្រាប់ខ្ញុំប្រសិនជាគ្រាន់តែសរសេរដាក់ក្នុងគូក្បាលហើយអាចសម្រាយវាបានមែននោះខ្ញុំនឹងសរសេរវាទោះជាត្រូវស្លាប់ក្នុងពេលសរសេរក៏ខ្ញុំសុកចិត្តដែរយើងទាំងអស់គ្នាត្រូវមានក្តីសុបិនឲ្យធំប៉ុន្តែនៅពេលសរសេរនិតកថាជីវិតសមាជិកភិកច្រើនគឺសរសេរតែក្តីសុបិនតិចតួតែប៉ុណ្ណោះធ្វើបែបនេះគឺមិនបានទេមានអ្នកខ្លះសរសេរដាក់គោលដៅថាចង់រកទំណូលបានតែ5000ឬក៏10000ដុល្លារគឺគ្របគ្រាន់ហើយសម្រាប់ខ្ញុំប្រសិនជាសរសេរបែបនេះដឹងទេថាវានឹងមានរឿងអី នៅពេលដែលជួបនឹងឧបសគ្គណាមួយនោះអ្នកនឹងគិតថាលុយប៉ុណ្ណឹងខ្ញុំមិនចង់បានទៀតទេគ្មានលុយប៉ុណ្ណឹងក៏ខ្ញុំមិនស្លាប់ដែរហើយអ្នកនឹងអាចបោះបង់វាដោយងាយៗបានក៏ប៉ុន្តែប្រ ස ិនជាអ្នកសរសេរថាចង់រកចំណូលបានមួយខែ100,000ដុល្លារតើនឹងមានរឿងអ្វីកើតឡើងអ្នកប្រកាសជាសប្បាយចិត្តខ្លាំងជាមិនខានលុយ100,000ដុល្លារយើងអាចទិញផ្ទះដែលយើងពេញចិត្តបានហើយប្រ ස ិនជាមួយខែរកបាន100,000ដុល្លារនោះយើងក៏អាចទិញឡានដែលយើងស្រឡាញ់បានដែរប្រសិនបើយើងអាចរស់នៅបែបនោះបានយើងប្រកាសជាជួយដល់ ក្រុមគ្រូសាស្ត្របងប្អូនអ្នកចិត្តខាងដែលជួបការលំបាកបានផងដែរដូចនេះដើម្បីសម្រាប់ការទាំងនោះទោះត្រូវធ្វើការដោះស្លាប់កាយក៏យើងសោកចិត្តដែរត្រូវមានក្តីសុបិនបែបនេះហើយរៀបចំផានការដើម្បីសម្រាប់ក្តីសុបិននេះអ្នកទៅបានសរសេរក្តីសុបិនធំធំដាក់ក្នុងនៀនកថាជីវិតនោះគឺគេមានការខំប្រឹងធ្វើការខ្លាំងមែនទេ បន្តបន្ទាប់គឺពួកគេអាចឡើងដំណែងជាបន្តបន្ទាប់คล้ายជា Royal និង Crown Master ផងដែរដូចយ៉ាងណាក៏ដោយក៏មានអ្នក class សរសេរទៀតកថាជីវិតមិនច្បាស់លាស់អ្នកដែលសរសេរក្នុងកម្រិតមួយជុំបែបនេះភាគច្រើនគេគិតថាខ្ញុំមិនប្រាថ្នាក្អស់ជាងនេះទេបានត្រឹមតែប៉ុណ្ណឹងគឺគ្រប់គ្រាន់ហើយអ្នកដែលសរសេរបែបនេះភាគច្រើនត្រូវបោះបង់ចោលពេលគ្នានាទីអ្នកណាក៏អាចចាប់ផ្ដើមបានដែរតែភាពជោគជ័យมันអាចទទួលបានគ្រប់គ្នានោះទេអ្នកដែលអាចទទួលជោគជ័យបាន គឺមានតំណអ្នកដែលសរសេរក្តីសុបិនធំរបស់ខ្លួនដាក់ក្នុងខួរក្បាលតែប៉ុណ្ណោះហ្នឹងតើការសរសេរកូដដើរខ្ពស់នេះខ្ញុំដល់ច្បាស់ជាងអ្នកទាំងអស់គ្នាទៅទៀតថាវាពិបាកនឹងគូឲ្យខ្លាចអ្នកប្រកាសជាពិបាកនឹងភ័យខ្លាចក្នុងការសរសេរកូដដើរខ្ពស់បែបនោះវាទៀមទាឲ្យយើងមានភាពខ្លាຫານក្នុងការសរសេរថាខ្ញុំនឹងរកចំណូលឲ្យបានមួយខែ100000ដុល្លារដោយខ្ញុំធ្លាប់ប្រាប់អ្នកទាំងអស់គ្នារួចហើយថា ពីព្រះក្លាហានមិនមែនជាការដែលគ្មានភៀកភ័យខ្លាចនោះទេការដែលអាចប្រឈមមុខតតល់ជាមួយនឹងភៀកភ័យខ្លាចនោះហើយគឺភៀកក្លាហានតាមពិតទៅនៅពេលអ្នកទាំងអនខេដាក់គូដៅថាមួយខែត្រូវរកឲ្យបាន100,000ដុល្លារហើយប្រកាសប្រាប់គេគឺអ្នកទាំងអនខេចាប់ផ្ដើមមានភៀកភ័យខ្លាចមួយថាប្រសិនជាធ្វើមិនបានប្រកាសជាខ្មាស់គេស្លាប់ហើយតែអ្នកទាំងអនខេត្រូវតែប្រឈមមុខនឹងការភ័យខ្លាចមួយនេះនៅពេលខ្ញុំបង្កាត់ក្រុមហ៊ុនដំងង នៅពេលដែលខ្ញុំសូមបីតើគណឡាយការិយាល័យសំរុំមួយខ្ញុំបានសរសេរឈ្មោះក្រុមហ៊ុនដក្ត្រដាស់មួយហើយបិទនៅមុខការិយាល័យពេលនោះខ្ញុំជិះឡានកញ្ចាស់តម្លៃ2800ដុល្លារហើយខ្ញុំបានជជែកធ្វើសិកាសាលាតាមខែតពេលនោះមានអ្នកចូលរួម7អ្នកទៅ15អ្នកតែប៉ុណ្ណោះហើយខ្ញុំប្រកាសប្រាប់គេថាប្រសិនជាគេឡើងជា Imperial ខ្ញុំនឹងឲ្យ1000ដុល្លារសួរថានៅពេលខ្ញុំនិយាយបែបនោះហើយតើខ្ញុំមិនមានភាពភ័យខ្លាចទេឬអី ប្រកាសណាស់គឺខ្ញុំមានភាពភ័យខ្លាចដែរខ្លាចគេគិតថាខ្ញុំឈួតហើយនិយាយថាលោកឯងទៅធ្វើម្នាក់ឯងទៅគឺខ្ញុំខ្លាចគេនិយាយដាក់ខ្ញុំបែបនេះខ្លាំងណាស់ជាក់ស្ដែងគឺមានមនុស្សណាស់និយាយដាក់ខ្ញុំបែបនោះមែនមានអ្នកខ្លះស្ដាប់ខ្ញុំនិយាយបានតែពាក្យកដាល់ក៏ចាញ់បាត់ហើយក្រោយមកត្រឡប់មកសួរខ្ញុំវិញថា ប្រសិនបើខ្ញុំធ្វើមិនបានតើនឹងធ្វើយ៉ាងណាគិតពីស្ថានភាពពេលនេះតើក្រុមហ៊ុនអាចឬចម្ងល់បានដែរឬទេគឺมันអាចទៅរួចនោះទេដោយសារតែពេលនេះគឺក្រុមហ៊ុនយើងស្ថិតក្នុងភៀបតាបយៈជាងក្រុមហ៊ុនដីដូចនេះហើយប្រសិនបើខ្ញុំមិនអាចគ្រប់ពីសញ្ញានោះទេគេនឹងយល់ថាខ្ញុំជាជនបកប្រាស់ភៀបភ័យខ្លាចនេះបាននៅក្នុងចិត្តខ្ញុំហើយខ្ញុំពិតជាមានការភ័យខ្លាចខ្លាំងមានពេលខ្លះខ្ញុំខ្លាចរហូតដល់ថ្នាក់យំក៏មានដែរតែប្រសិនជាខ្លាចហើយខ្ញុំបោះបង់ចោលនោះ តាម network ការជាមួយខ្ញុំនឹងទៅជាយ៉ាងណាគឺគ្មានដំណោះស្រាយសម្រាប់ពួកគាត់នោះទេដោយសារពេលនោះពួកគាត់បានធ្វើការជាមួយខ្ញុំគឺមានជីវភាពលំបាកដែរដូចនោះហើយខ្ញុំបានតាំងចិត្តថាទោះខ្លាចក៏ត្រូវតែធ្វើដែរມັນធ្វើគឺมันបានទេខ្ញុំបានปรับខ្លួនឯងនិងបដញ្ញាចិត្តបែបនោះឯងខ្ញុំចង់ប្រាប់អ្នកទាំងអស់គ្នាថាការងារគឺជាការកំណត់គោលដៅការងារ គឺជាការធ្វើឲ្យបច្ចនានកាលអាចទៅដល់គោលដៅចុងក្រោយប៉ុន្តែប្រសិនជាបច្ចនានកាលរបស់អ្នកនៅជាមួយគោលដៅរបស់អ្នកនោះបានន័យថាអ្នកគ្មានការងារទេដូចនេះហើយអ្នកត្រូវតែកំណត់គោលដៅឲ្យបានច្បាស់លាស់អ្នកត្រូវកំណត់គោលដៅដែលផ្ដល់សំណងសម្រាប់បច្ចនានកាលរបស់អ្នកអ្នកត្រូវកំណត់គោលដៅមួយដែលអាចធ្វើឲ្យអ្នកសប្បាយចិត្តខ្លាំងនៅពេលអ្នកសម្រេចវាបានប្រសិនជាចង់ជោគជ័យត្រូវតែឈួតនឹងការងារនេះមូលខង្វាងមូលគិប ដ <Gãi> ូចនេះហើយយើងត្រូវតែឈ្កូតក្នុងការងាររបស់យើងធ្វើបែបនេះលើវាអាចទទួលបានលទ្ធផលល្អបានហើយលទ្ធផលនោះ ويم មិនមែនអ្នកខ្លះទទួលបានហើយអ្នកខ្លះទៀតមិនទទួលបាននោះទេអ្នកដែលខំប្រឹងធ្វើ100%នឹងទទួលបានលទ្ធផលល្អជាមិនខានអ្នកដែលមិនឈ្ងួតក្នុងការងារនោះទេគឺប្រាកដជាមិនអាចទទួលបានលទ្ធផលបានទេប៉ុន្តែអ្វីដែលជាបញ្ហានោះគឺថាអ្នកដែលមិនខំធ្វើគឺមានច្រើនជាងអ្នកដែលខំធ្វើនេះហើយជាហេតុផលដែលយើងមិនអាចទទួលបានជោគជ័យគ្រប់គ្នាប្រសិនជាអ្នកទាំងអស់គ្នាខំប្រឹងទាំងអស់គ្នានោះនឹងជោគជ័យទាំងអស់គ្នាជាមិនខាននៅក្នុងឆ្នាំនេះសាខាកូរ៉េនឹងសម្រេចគោលដៅរីចម្រើនយ៉ាងឆាប់រហ័សប្រៀបធៀបទៅនឹងក្រុមហ៊ុនក្រៅស្រុក ឆ្នាំមុនអាតូមីបានរីចម្រើន40%ឯណោះសម្ប័យឥឡូវនេះទោះស្ថិតនៅក្នុងស្ថានភាពបែបណាទោះបីជាជួបបញ្ហាឧបសគ្គបណ្ណាក៏ដោយក៏ក្រុមហ៊ុនយើងហោះទៅមុខកាន់តែលឿនប្រសិនជាអ្នកទាំងអស់គ្នាគ្មានក្តីសុបិនធំនោះទេនោះអ្នកជំនាញអ្នកទាំងអស់គ្នាដូចជាក្រុមគ្រូសាស្ត្របងប្អូនសាច់ញាតិទាំងអស់យើងត្រូវលំបាកដែរ ពន្តែប្រស <laughs> ិនបើអ្នកតាមម្នាក់ជាអ្នកក្រោកឈូកបានត្រឹមត្រូវដោយ Imperial Kim Kwang Jo របស់យើងសូមក្រឡេកមើលគ្រួសាររបស់គាត់គ្រួសាររបស់គាត់ប្រហែល50អ្នកកំពុងធ្វើអាតូមីមានទាំង Imperial Crown Royal Star Heron Rush ផងដែរគឺគ្រួសាររបស់គាត់ទាំង50អ្នកនោះបច្ចុប្បន្នគឺសុទ្ធតែជាឋានៈដឹកនាំធំធំក្នុងអាជីវកម្មអាតូមីលុយរាប់រយលានដុល្លារធ្លាក់ចុះក្នុងផ្ទះនោះជារឿងរាល់ខែ ដូចនេះហើយតើបធ្វើឲ្យគ្រូសាគាត់ទាំងមូលចូលរួមធ្វើអាតូមីដែរដូច្នេះភាពជោគជ័យមិនមែនសម្រាប់តែអ្នកម្នាក់ឯងនោះទេគឺមានសម្រាប់គ្រូសារបស់អ្នកទាំងអស់គ្នាទាំងមូលគ្រូសាអ្នកទាំងមូលនឹងមានការទទួលស្គាល់ថាជាថ្នាក់ដឹកនាំកំពូលក្នុងអាជីវកម្មអាតូមីអ្នកទាំងអស់គ្នាត្រូវមានភាពក្លាហានក្នុងការប្រកាសទៅអ្នកជំន ুই ងអ្នកទាំងអស់គ្នាថាអ្នកនឹងក្លាយជាបុគ្គលជោគជ័យមួយរូប ប្រុសសំណាក់នៅស្ទាក់ស្ទើនោះអ្នកប្រកាសទីមិនអាចប្រកាសប្រាប់តើអ្នកជំនាញអ្នកបានទេតែពេលយើងប្រកាសប្រាប់គេនោះវាមិនប្រកាសថានឹងស្ដាប់យើងទាំងអស់នោះទេពេលដែលយើងប្រកាសប្រាប់គេហើយគេធ្វើតាមឬមិនធ្វើតាមនោះវាជារឿងរបស់គេទេអ្វីដែលសំខាន់គឺអ្នកត្រូវតាប្រកាសប្រាប់គេធ្វើបែបនេះតើគេមិនមន្ទុះយើងនៅពេលក្រោយថាហេតុអ្វីមិនប្រាប់គេផងដូចនេះហើយជំហានដំបូងគឺអ្នកត្រូវតាហ៊ានប្រកាសប្រាប់គេជាមុនសិនយូរទៅគេក៏ច្រ ਣ មកតាមយើងទេ ដល់ហើយបានតែគេចង់មកតាមយើងពីព្រោះយើងជោគជ័យគេធ្លាប់មើលស្រាលយើងពេលយើងមិនទាន់ជោគជ័យតែក្រោយយើងរកលុយបានមួយខែ50000ដុល្លារទៅ100000ដុល្លារទិញឡានថ្មីទិញផ្ទះថ្មីពេលនោះគេឃើញភាពជោគជ័យរបស់យើងតើមានអ្នកណាដែលមិនចង់ធ្វើតាមយើងនោះដូច្នេះហើយទោះបីជាគេមិនស្ដាប់ក៏ត្រូវតែនិយាយនិងប្រកាសទៅកាន់គេសិនដែរខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នានឹងខ្លាចទៅជិះបកគោលជោគជ័យមួយរូប បានមានភាពខ្លាຫານក្នុងការប្រកាសពីផែនការជួយជិតរបស់ខ្លួនទៅកាន់មនុស្សជំនាញខ្លួនផងដែរខ្ញុំសូមបញ្ចប់ការបង្រៀនត្រឹមប៉ុណ្ណេះ